ប្រជុំកោះហាវ៉ៃធ្លាប់ជារាជាណាចក្រមួយរបស់ជនជាតិដើមនៅទីនោះចាប់ពីឆ្នាំ1782ដល់ឆ្នាំ1893ដែលគ្រប់គ្រងដោយខ្សែរាជវង្សរបស់ព្រះចៅថាំមេហាមេហាបន្ទាប់ពីព្រះអង្គបានធ្វើសង្គ្រាមបង្រួមកុលសម្ព័ន្ធនានាដែលតាំងនៅតាមប្រជុំកោះហាវ៉ៃនេះឆ្នាំ1893ពោលគឺចុងសម័យរាជានិយមរាជាណាចក្រហាវ៉ៃនេះត្រូវបានលុកលុយទន្ទ្រានដោយពួកអង់គ្លេសនិងសហរដ្ឋអាមេរិកក្រោយផ្ដួលរំលំអាណាចក្ររបស់ជនជាតិដើមជាស្ថាពរហើយទឹកដីហាវ៉ៃក៏ក្លាយជាសាធារណរដ្ឋឯករាជ្យមួយចាប់ពីឆ្នាំ1894រហូតដល់ថ្ងៃទី12ខែសីហាឆ្នាំ1898ហាវ៉ៃត្រូវបានរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនអនុម័តបញ្ចូលជារដ្ឋទី50របស់សហរដ្ឋអាមេរិកនៅថ្ងៃទី21ខែសីហាឆ្នាំ1959វត្តមានជនជាតិដើមនៅលើកោះហាវ៉ៃផ្អែកលើភូមិតាំងខាងបុរាណវិទ្យាការតាំងទីលំនៅដំបូងបង្អស់របស់មនុស្សនៅលើកោះហាវ៉ៃមានតាំងពីអំឡុងឆ្នាំ300នៃគ្រិស្តសករាជប្រហែលជាពួកអូលីនេស៊ីដែលត្រាច់ចូលមកទីប្រជុំកោះម៉ាឃឺសាក្រោយមកក៏មានពួកប្រេអេជៀនិងពួកបូរ៉ាបូរ៉ាបានមកដល់លើកោះហាវ៉ៃនៅសតវត្សរ៍ទី11ចំណែកក្រុមជនអន្តោប្រវេសន៍កាហីទីបានមកដល់កោះហាវ៉ៃនៅឆ្នាំ1000នៃគ្រិស្តសករាជចំពោះការរស់នៅរបស់ជនជាតិដើមនៅលើកោះហាវ៉ៃនេះត្រូវបានប្រវត្តិវិទូសរសេរថាការរស់នៅនឹងបណ្ដាសង្គមគឺស្រដៀងទៅនឹងសង្គមហិណ្ឌូវិយមនៅប្រទេសឥណ្ឌាដែរវត្តមានដំបូងរបស់ពួកអឺរ៉ុបតាមឯកសារច្បាស់ការបានឲ្យដឹងថាកោះហាវ៉ៃត្រូវបានរកឃើញដោយអ្នករុករកជនជាតិអង់គ្លេសម្នាក់ឈ្មោះលោកជេមខុកនៅឆ្នាំ1778លោកនាយសំពៅជេមខុកបានដាក់ឈ្មោះឲ្យប្រជុំកោះនេះថាកោះសង្វិចគឺយកតាមឈ្មោះរបស់លោកចនមុនឆាងគូដែលជាមេដឹកនាំប្រចាំតំបន់សង្វិចស្ដេចក្រាញ់នេះហើយដែលបានឧបត្ថម្ភដល់ការរុករករបស់លោកជើងខុករហូតប្រទះឃើញកោះហាវ៉ៃទៅពីនេះវិញមានការអះអាងផ្សេងៗទៀតថាកោះហាវ៉ៃនេះត្រូវបានរកឃើញមុនដំបូងគេដោយនាយសំពើជនជាតិអេស្ប៉ាញឈ្មោះចនហ្គីតាណូនៅសតវត្សរ៍ទី16ពោលគឺមុនការរកឃើញរបស់លោកជើងខុកដល់ទៅ200ឆ្នាំប៉ុន្តែអ្នកប្រាជ្ញខ្លះច្រានចោលការអះអាងទាំងនេះដោយសារតែខ្វះអំណាចអំណាងជាក់លាក់កំណត់ត្រាប្រវត្តិសាស្ត្របានបង្ហាញថាជនជាតិចិនដំបូងបំផុតដើមកំណើតនៅខេត្តខ្វាងតុងបានទៅដល់កោះហាវ៉ៃនៅឆ្នាំ1778ជាមួយនឹងដំណើររបស់លោកជើងខុកដែរទោះបីជាមានការអះអាងយ៉ាងនេះក្តីជាទូទៅលោកជើងខុកត្រូវបានគេទទួលស្គាល់ថាជាជនជាតិអឺរ៉ុបដំបូងគេដែលបានចូលចតនៅលើកោះហាវ៉ៃនេះនៅពេលទៅដល់កោះហាវ៉ៃលើកទី2លោកជើងខុកបានជួបប្រទេសនឹងរឿងរ៉ាវជាច្រើនរហូតនៅឆ្នាំ1779ពោលគឺជិតដល់ពេលលោកត្រឡប់មកចក្រភពអង់គ្លេសវិញលោកជើងខុកនិងនាវិកចំនួន4នាក់ផ្សេងទៀតត្រូវបានពួកម្ចាស់ស្រុកសម្លាប់ចោលនៅទីនោះទៅបន្ទាប់ពីដំណើរទស្សនកិច្ចរបស់លោកជើងខុកនិងការបោះពុំសិភើជាច្រើនតទៅនឹងដំណើរផ្សងព្រេងរបស់គាត់កោះហាវ៉ៃតេទៀងជនជាតិអឺរ៉ុបជាច្រើនផ្សេងទៀតដូចជាអ្នករករោគអ្នកធ្វើពាណិជ្ជកម្មអ្នកនេសាទដែលពួកគេបានកត់សម្គាល់ថាកោះនេះជាកំពង់ផែងាយស្រួលក្នុងការផ្គត់ផ្គង់ផលិតផលពាណិជ្ជកម្មនិងជាប្រភពនៃវត្ថុធាតុដើមផងដែរព្រះមហាក្សត្រដែលបានសោយរាជ្យនៅរាជាណាចក្រហាវ៉ៃរួមមានស្ថាបនិកអាណាចក្រព្រះចៅអភិរាជថាមេហាមេហាទី1សោយរាជ្យចាប់ពីឆ្នាំ1782ដល់ឆ្នាំ1819ព្រះចៅខមេហាមេហាទី2សោយរាជ្យចាប់ពីឆ្នាំ1819ដល់ឆ្នាំ1824ព្រះចៅខមេហាមេហាទី3សោយរាជ្យចាប់ពីឆ្នាំ1825ដល់ឆ្នាំ1854 4ព្រះចៅខមេហាមេហាទី4សោយរាជ្យពីឆ្នាំ1855ដល់ឆ្នាំ1863 5ព្រះចៅខមេហាមេហាទី5សោយរាជ្យពីឆ្នាំ1863ដល់ឆ្នាំ1872 6ព្រះចៅលូណាលីអូសោយរាជ្យពីឆ្នាំ1873ដល់ឆ្នាំ1874 7ព្រះចៅកាឡាស្កាអូសោយរាជ្យពីឆ្នាំ1874ដល់ឆ្នាំ1891និង8ព្រះមហាក្សត្រីយ៉ានីលីលីពូកាឡានីសោយរាជ្យពីឆ្នាំ1891ដល់ឆ្នាំ1893ការផ្ដួលរំលំរបបប្រជានិយមនិងការបង្កើតសាធារណរដ្ឋនៅថ្ងៃទី17ខែមករាឆ្នាំ1893រាជបល្ល័ង្ករបស់ព្រះមហាក្សត្រី
ានីលីលីអូកាឡានីត្រូវបានផ្ដួលរំលំជាស្ថាពរដោយលោក John L. Seven ភារកិច្ចរបស់សហរដ្ឋអាមេរិកប្រចាំកោះហាវ៉ៃនិងជំនួសដោយរដ្ឋាភិបាលបណ្ដោះអាសន្នបន្ទាប់ពីការផ្ដួលរំលំនេះលោក Sanford Bordoles ដែលជាប្រជាជនហាវ៉ៃបានក្លាយជាប្រធានាធិបតីនៃសាធារណរដ្ឋថ្មីនៅពេលដែលរដ្ឋាភិបាលបណ្ដោះអាសន្នត្រូវបានបញ្ចប់នៅថ្ងៃទី4ខែកក្កដាឆ្នាំ1894យ៉ាងណាមិញការធ្វើរាជប្រហារទម្លាក់ព្រះមហាក្សត្រិយានីលីលីពីរាជបល្ល័ង្កនិងការផ្ដួលរំលំរបបរាជានិយមនៅហាវ៉ៃត្រូវបានរដ្ឋាភិបាលសហរដ្ឋអាមេរិកចាត់ទុកថាជាអំពើខុសច្បាប់សហរដ្ឋអាមេរិកបានគាំទ្រឲ្យព្រះមហាក្សត្រិយានីលីលីអូកាឡានីស្ដាររាជបល្ល័ង្កឡើងវិញប៉ុន្តែត្រូវរដ្ឋាភិបាលបណ្ដោះអាសន្ននៃកោះហាវ៉ៃរាំងខ្ទប់ដោយប្រការផ្សេងៗរហូតធ្វើឲ្យគម្រោងផែនការស្ដាររាជវង្សខាំមេហាមេហាប្រាប់រយឆ្នាំនៅលើប្រជុំកោះឯកោនេះលែងមានសង្ឃឹមជារៀងរហូតមកចំពោះវិនិច្ឆ័យកម្មនៅក្នុងសង្គ្រាមលោកលើកទី2វិញនាថ្ងៃទី7ខែធ្នូឆ្នាំ1941កងទ័ពអាកាសរបស់ចក្រពត្តិជប៉ុនបានបើកការវាយប្រហារជាច្រើនទៅលើមូលដ្ឋានទ័ពទឹករបស់សហរដ្ឋអាមេរិកលើកំពង់ផែ Pearl Harbor ក្នុងប្រតិបត្តិការសឹកនេះបានធ្វើឲ្យនាវាចម្បាំងរបស់សហរដ្ឋអាមេរិកខ្ទេចខ្ទីនិងខូចខាតអស់ចំនួន20គ្រឿងយន្តហោះចម្បាំងប្រមាណ300គ្រឿងខូចខាតកំពង់ផែនិងព្រលានយន្តហោះស្ទើរតែទាំងអស់ព្រមទាំងបណ្ដាលឲ្យក្រុមនាវាទាហាននិងជនស៊ីវិលចំនួន2403នាក់បានស្លាប់និងប្រមាណ1000នាក់ផ្សេងទៀតបានរងរបួសការវាយរដ្ឋាភិបាលរបស់ជប៉ុនលើកំពុងផែ Pearl Harbor នេះបានបង្ខំឲ្យសហរដ្ឋអាមេរិកចូលរួមប្រឡូកក្នុងសង្គ្រាមលោកលើកទី2នាខែមីនាឆ្នាំ1959ជប៉ុនបានអនុម័តច្បាប់ហាវ៉ៃអាវ៉ៃដោយប្រធានាធិបតីទី34របស់សហរដ្ឋអាមេរិកគឺលោកដៃឌីអៃសិនហាវ៉នបានចុះហត្ថលេខាដាក់បញ្ចូលទឹកដីប្រចាំកោះហាវ៉ៃជារដ្ឋទី50ជាស្ថាពរនៅថ្ងៃទី7ខែមិថុនាឆ្នាំ1959រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានបើកការធ្វើប្រជាមតិស្នើឲ្យប្រជាជននៅហាវ៉ៃបោះឆ្នោតបញ្ចូលកោះហាវ៉ៃជារដ្ឋរបស់សហរដ្ឋអាមេរិកក្នុងពេលបោះឆ្នោតនោះមានសំឡេង 94.3% បានបោះឆ្នោតគាំទ្រនិង 5.7% ទៀតបានជំទាស់ដូចនេះមានន័យថាហាវ៉ៃនឹងត្រូវបានអនុម័តជារដ្ឋទី50របស់សហរដ្ឋអាមេរិកស្របតាមច្បាប់ត្រឹមត្រូវទៅនៅថ្ងៃទី21ខែសីហាឆ្នាំ1959ទឹកដីហាវ៉ៃដ៏កំសត់រាប់រយឆ្នាំមកហើយនោះក៏បានក្លាយជារដ្ឋទី50របស់សហរដ្ឋអាមេរិកជាផ្លូវការក្រោយមកគណៈកម្មាធិការពិសេសរបស់អង្គការសហប្រជាជាតិក៏បានដកទឹកដីហាវ៉ៃចេញពីបញ្ជីប្រទេសនិងដែនដីនៅលើពិភពលោកព្រោះហាវ៉ៃលែងជារដ្ឋអធិបតេយ្យដូចមុនទៀតហើយរដ្ឋហាវ៉ៃបច្ចុប្បន្នបានស្គាល់នូវភាពរុងរឿងយ៉ាងអស្ចារ្យមានភាពល្បីល្បាញពេញពិភពលោកនិងកំពុងតែមានភាពទាក់ទាញយ៉ាងសម្បើមលើវិស័យទេសចរណ៍ខណៈទីក្រុងហូណូលូលូមជ្ឈរាជធានីនៃកោះហាវ៉ៃបានចាប់ឈ្មោះជាទីក្រុងដែលមានឆ្នេរសមុទ្រស្អាតជាងគេបំផុតនិងធំជាងគេបំផុតនៅលើពិភពលោកមិនតែប៉ុណ្ណោះហាវ៉ៃក៏ជាប្រភពដែលនាំចេញផ្លែម្នាស់និងផលដំណាំជាច្រើនមុខទៀតផងដែរទីតាំងកោះហាវ៉ៃប្រៀបដូចជាសមរភូមិដែលព្រះប្រទានឲ្យព្រោះជាចំណុចយុទ្ធសាស្ត្រស្ទើរតែគ្រប់ជ្រុងជ្រោយដ៏ល្អបំផុតដែលអនុគ្រោះឲ្យសហរដ្ឋអាមេរិកពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងប៉ាស៊ីហ្វិក